សួស្តីពុកម៉ែបងប្អូនទាំងគ្នាថ្ងៃនេះយើងមកជាមួយនឹង motor 16 V របស់ brand Kawasaki 16 V បងប្អូនគ្នា16 V អានេះសម្រាប់ motor ស្វាណា drill អញ្ចឹងបងប្អូនដែលត្រូវការ motor ទូចស្រួលកាន់អីហ្នឹងគឺត្រូវពួកនេះ16 V គឺស្រួលប្រើអញ្ចឹងឥឡូវយើងបើកប្រអប់ឲ្យបងប្អូនមើលអស់គ្នានេះបងប្អូនគ្នាសម្រាប់អានេះជាកេសរបស់វាមកហ្មងគឺមានកាបូបមួយវាដូច Bentley ដែរមានកាបូបមួយដូចគ្នា នេះជារបស់ដែលបងទទួលបាន ពេលដែលយើងជាវជាមួយនឹង16 V នេះណា motor មួយថ្ម2គ្រាប់ថ្ម16 V ហ្នឹងហើយនឹងឆ្នាំងសាក់មួយអានេះប្រភេទឆ្នាំងសាក់ល្អឆ្នាំងសាក់នេះមិនងាយខូចបងប្អូនគ្នាប្រើមួយដឹងមួយយើងបងប្អូនគ្នា detail វាច្បាស់ច្បាស់មែនតើភ្លើង110 240អាចប្រើបានហើយជាមួយនឹងការសាកវាគឺខ្លាំងបងប្អូនគ្នា1.5 V ចឹងគឺវាសាកបានល្អសាកបានលឿនណាហើយធន់ជាប់ប្រភេទជាប់ស្វិតណាល្អមែនទែនហើយជាមួយនឹង motor នេះបងប្អូននេះគឺ detail ច្បាស់ច្បាស់របស់ក្រុមហ៊ុនហ្មងគឺកាន់មកធ្ងន់ទៅដុកហ្មងល្អហ្មងជាមួយនឹង motor ដែលអត់ប្រើខ្ជុងនេះគេហៅ BL motor មានថាមកពាក្យកាត់មកពី brushless motor បងប្អូនអញ្ចឹងគឺ motor ប្រភេទ motor អត់ប្រើខ្ជុងហើយសម្រាប់នេះ detail វាបងប្អូននេះ brushless drill មកន័យថានេះជា model វានេះ KPQ ហ្នឹង16 V ជា model វាហើយប្រភេទក្បាល10លីកម្លាំង50 Newton បងប្អូននេះកម្លាំង50 Newton គឺអែមែនតើបងប្អូននេះតើនេះស្រួលកាន់ស្រួលអីល្មមហើយបោះវាហាប់ណែនល្អបងប្អូនធ្វើមកគឺ perfect ហ្មងចឹងគឺស្អាតមែនតើបងប្អូននៅត្រូវការអាចតាក់ទងមកបានហើយសម្រាប់អតិថិជនចាស់គាត់ រាល់អតិថិជនចាស់ទាំងអស់គឺយើងចុះ5%ជូនគ្រប់អតិថិជនចាស់តែធ្លាប់ទិញខាងយើងបងប្អូនទាំងគ្នាអញ្ចឹងរស់រាន់ឡើងបងប្អូននេះសម្រាប់ឈុតមួយនេះគឺអែមែនតើនេះប្រភេទថ្មវាបងប្អូនគឺវាយ logo មកច្បាស់ច្បាស់វាហ្មងបងប្អូនទាំងនេះគឺអែបងប្អូនទាំងនេះអញ្ចឹងកុំភ្លេចតាក់ទងមកខាងយើងដើម្បីបាន brand មួយនេះបងប្អូននេះគឺស្អាតមែនតើត្រូវសម្រាប់ជាងជាងគឺគាត់យកទៅគឺអែមហ្មងជា brand មួយនេះអរគុណច្រើនបងប្អូនទាំងគ្នាត្រូវការមកមើលផ្ទាល់ក៏បានដែរមកសាកផ្ទាល់មិនពេញចិត្តក៏អត់អីដែរសំខាន់ឲ្យតែបានមកមើលផ្ទាល់គឺល្អដឹងពីគុណភាពតែពីច្រើនភ្ញៀវឲ្យតែបានមកមើលផ្ទាល់គឺគាត់ដឹងទៅយកហើយព្រោះគាត់មកមើលផ្ទាល់គឺស្រឡាញ់ហ្មងព្រោះវាកាន់មកហាប់ណែនល្អមកបែបគុណភាពអ្នកដែលគាត់ធ្លាប់ប្រើម៉ូទ័រគាត់ដឹងហើយក៏គាត់កាន់មកគាត់ដឹងពីគុណភាពម៉ូទ័រមកអញ្ចឹងអរគុណច្រើនបងប្អូនគ្នា។